ហ្នឹងអញ្ចឹងអានេះ music 100វ៉ាត់អញ្ចឹងបងប្អូនចង់កែភ្លីមីក្រូភ្លីអីមែនកែភ្លីអីក៏បានខ្លះឌីក៏កែខ្លាំងបានអញ្ចឹងអានេះយើងទៅខាងមេសាងខេត្តព្រៃវែងហើយអញ្ចឹងអរគុណមួយមួយមួយថ្ងៃនេះពេលខ្ញុំបើកធ្វើចប់សង្គ្រាមនេះទៅក៏យើងមានមួយមួយមកធ្វើវិញច្រើនហើយខ្ញុំទៅលើកបានលើកទូរស័ព្ទដែរហើយទូរស័ព្ទនៅពីរខ្សែ015ហើយ066ដែលឃើញដាក់ caption ខាងក្រោមបងប្អូនអញ្ចឹងដោយសារយើងមានបញ្ហាតែឥឡូវវាតន់សាររើឡើងវិញឥឡូវយើងបើក OC វិញសិនអញ្ចឹងអរគុណមួយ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 ចាស់ចាស់គាត់មកធ្វើវិញហើយនេះអឺអឺកែ regulator ផងហើយនឹងធ្វើថែម transistor ឡើង16គ្រាប់ហើយអញ្ចឹងវា8គ្រាប់ម្ខាងអញ្ចឹងវាស្រៀនស៊ីនមកវាមកគឺ8គ្រាប់អញ្ចឹងយើងធ្វើហើយនេះយើងថែម8ពីលើទៀតអញ្ចឹងឡើង16គ្រាប់ហើយយើងសេរីដុំ driver ដុំសលេងវាហើយ regulator នេះគឺយើងក៏ធ្វើធ្វើឲ្យរឹបខ្លាំងបាទដើម្បីវារុញ transistor អានុភាពនេះធ្វើការជាមួយដុំសលេងអស់បាទហើយថ្ងៃនេះគូតមីក្រូយើងក៏អត់នៅដែរអញ្ចឹងខ្ញុំសាកជាមួយបាសឲ្យបងប្អូនដឹងទេថយចាក់វិញខ្ញុំមិនតាន់បានអញ្ចឹងនេះភ្លីភ្លីយើងនេះភ្លីច្រើនដែរនៅជាងនឹងធ្វើអញ្ចឹងមួយមួយយើងពងមកធ្វើវិញដុំជើងឯកពេកជ័យអីថ្ងៃហ្នឹងក៏មកខាងពេកជ័យមកដែរអញ្ចឹងនៅក្បែរបែរយើងក៏មកហើយថ្ងៃអាទិត្យនេះបងនៅកាណាអាចាគាត់មកឡើង6000វ៉ាត់លើពេញយំ6000វ៉ាត់ហើយខាងតកៅក៏នៅដែរ6000វ៉ាត់នេះ7200តែនេះអឺអានេះ5000វ៉ាត់អានេះអានេះធំអានេះវ៉ាត់ធំចឹងអត់ទាន់គេថាមិនមែនភ្លីទេហើយនោះភ្លីនេះគឺយើងឡើង6000វ៉ាត់ឥឡូវពេញយំ6000វ៉ាត់ណានេះទាន់ចេញទៅទេអញ្ចឹងអាទិត្យក្នុងអាទិត្យហ្នឹងចេញទៅវិញដែរម្ចាស់គាត់ថាអត់សុំមកហើយអាទិត្យហ្នឹងដោយសារយើងនៅសល់ជាង2នាក់អញ្ចឹងឥឡូវយើងហើយក៏អរគុណច្រើនហើយជម្រាបលា អញ្ចឹងស្ពានចិត្តសភោតហើយអឺទ្វារទឹកចិត្តសភោតប្រើប្រាស់អញ្ចឹងគេលាបថ្នាំធ្វើប្រកាន់ដៃបន្ថែមអញ្ចឹងបងប្អូនមកឃើញទីតាំងពេលខ្លះក៏មើលក៏បានសួរខ្ញុំទុកមីក្រូនេះមួយសញ្ញាហ្នឹងហើយណាមួយកន្លែងខ្ញុំនៅវងមូលហ្នឹងឯងបងប្អូនអញ្ចឹងស្រួលរត់ទេបាទខ្ញុំមានឃ្លាំងធំ4ពីក្រោយខ្ញុំនៅមុខឃ្លាំងហ្នឹងឯងហើយកន្លែងនេះភ្លើងមកយប់តភ្លឺដល់ពេលយប់ភ្លើងភ្លឺស្អាតដោយសារខ្ញុំបើកភ្លើងជុំវិញហ្នឹងទាំងអស់បាទអរគុណច្រើនជំរាបលា តិចទៀតយើង update មានលក់បាយលក់អីបងប្អូនមកតិចទៀតមានបាយលក់បាយលក់អីហ្នឹងហើយ